ាយក៏ទូអីតាក៏ទូពុកម៉ែមីងពូយើងសុទ្ធតែទូទាំងអស់គ្នាប្រៃក៏ជាប្រពន្ធណាក៏ជាពូយើងគ្រប់គ្នាគឺជាអ្នកស្រឡាញ់សុខភាពណាខ្ញុំបាទអ្នកពូថាពាក់មីពូកែខាងស៊ីចូលចិត្តរបងខ្លាញ់ខ្លាញ់មាត់ខ្ញុំមកដាក់អីក៏ឆ្ងាញ់មីជ្រូកសុំចាញ់ធាត់ឡើងលើងគីឡូពេលព្រឹកនេះចំក្រោមពីដេកមិនដឹងយ៉ាងបាញ់ចេះតែដឹងតែហើយរួយក៏ដាំងណាពីផឹកណាកាខ្វេអ្វៃបើខ្ញុំស្រោគីឡូអើយរៀងសង្ហាបាទស្រីណាក៏ស្នេហ៍យាយក៏ទូអីតាក៏ទូពុកម៉ែមីងពូយើងសុទ្ធតែគូទាំងអស់គ្នាប្រៃក៏ជាប្រពន្ធណាក៏ជាពូយើងគ្រប់គ្នាគឺជាអ្នកស្រឡាញ់សុខភាពណាខ្ញុំជ័យមែនរឿងណាខ្ញុំបាទខ្ញុំចែមសារឿនមិនសូវជឿនលឿនគេថាខ្ញុំយឺនហើយស្បឹកមិនទីមុនខ្ញុំឈឺនំញឹកចូលបន់ទុំទឹកថាមកយប់តំដងពេលតែអោនខ្ញុំងប់យប់ឡើងមុខធីងគរក៏ចង់គុណផងតាំងពីញ៉ាំគូស៊ីបៃតងជំរាបជូនបងថាស្រុកខ្លួនណាំងបាទជាដាច់អងហើយអូជាងត្រូវយាយក៏ទូអីតាក៏ទូពុកម៉ែមីងពូយើងសុទ្ធតែគូទាំងអស់គ្នាប្រៃក៏ជាប្រពន្ធណាក៏ជាពូយើងគ្រប់គ្នាគឺជាអ្នកស្រឡាញ់សុខភាពណាចាំមើលមែនចាំមើលមែនចាំមើលមែនរូបខ្ញុំមកគេហៅមិនសិតនិយាយកាត់ពិនពីមុខចំពោះរាល់ថ្ងៃខ្ញុំឈឺត្រពាំងរ៉ាំរ៉ៃពោះវៀនក៏ហីដាក់ចំណៃចូលចប់បងប្អូនមកចិត្តខាងជុំដាំគ្រប់គ្នាណែនាំថាក៏ប្រាប់ទៅជុំម៉ែពុកអូបមកគូស៊ី Fiber ពេញស្រុកបាត់វាបាត់ចំឈឺចាប់រ៉ាំរ៉ៃបាទដូចគេនិយាយម៉ែយាយក៏ទូអីតាក៏ទូពុកម៉ែមីងពូយើងសុទ្ធតែទូទាំងអស់គ្នាប្រៃក៏ជាប្រពន្ធ